អព្រះគម្ពីរជាម្ចាស់ដែលយើងបានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិបាស្ប៉ាល់ចិនសូមអរលូងបងប្អូនបានបើកទៅក្នុងព្រះគម្ពីរកាឡាទីជំពូក2ខ20ដែលយើងនឹងសិក្សាទៅលើប្រធានបទ"លោកអ្នកត្រូវបានឆ្កាង"ជីវិតជាគ្រីស្ទបរិស័ទនៅសប្តាហ៍ថ្ងៃនេះនឹងមានដំណើការជីវិតជាគ្រីស្ទបរិស័ទធម្មតាដែលមនុស្សជាច្រើនមើលឃើញมันគ្រប់គ្រាន់វាមិនមែនជាការបំពេញនៅដំណើរការទេហើយមនុស្សជាច្រើន มันទៅទទួលជោគជ័យនៅក្នុងជីវិតរបស់ពួកគេទេការរស់នៅតាមរបៀបដែលយើងភាកច្រើនត្រូវបានបង្រៀនឲ្យរស់នៅដូច្នេះប្រសិនបើលោកអ្នកមានពេលវេលាពិបាកនៅក្នុងជីវិតជាគ្រួសាររបស់លោកអ្នកវាប្រហែលជាមូលហេតុដ៏ចម្បងគឺលោកអ្នកពិតជាមិនយល់អ្វីដែលព្រះជាម្ចាស់គត់គងដល់លោកអ្នកនៅឯជ័យស្កាត់តើអ្វីទៅដែលមានសម្រាប់លោកអ្នកនៅក្នុងនាមដែលលោកអ្នកធ្វើកិច្ចការផ្ទះ ធ្វើការនៅក្នុងផ្ទះរបស់លោកអ្នកជាអ្នកជំនួញនៅក្នុងអាជីវកម្មជាសិស្សនៅក្នុងសាលារៀនឬក៏ជាអ្វីមួយផ្សេងទៀតលុះត្រាតែយើងជល់អំពីអត្តន័យដ៏ពិតប្រក្រតីនៃជីវិតជាគ្រិស្តបរិស័ទនិងអ្វីដែលប្រជាម្ចាស់បានគត់គង់ដល់យើងបើមិនដូច្នោះទេយើងនឹងត ாய் ឈុតជាមួយនឹងការប្រាជ័យម្ដងហើយម្ដងទៀតខ្ញុំចង់ឲ្យលោកអ្នកបានមើលនៅក្នុងព្រះគម្ពីរកាឡាទីជំពូកទី2ខ20 ដែលលោកពលបានមានប្រសាសន៍ថាមិនមែនខ្ញុំទៀតទេដែលយល់នៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញរស់នៅក្នុងរូបកាយខ្ញុំរីឯជីវិតដែលខ្ញុំរស់នៅជាមនុស្សនេះបច្ចុប្បន្នកាលនេះខ្ញុំរស់ដោយមានជំនឿទៅលើព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបូជាប្រជញ្ញសម្រាប់ខ្ញុំឥឡូវនេះសូមមកយើងបានមើលនៅក្នុងខនេះពាក្យថាត្រូវបានឆ្កាំងគឺស្ថិតនៅក្នុង កាលបរិបូរដែលមាននៃនៅក្នុងអតីតកាលជាអវ័យមួយដែលបានកាត់ឡើងនៅចម្ពោះជើងទាំងអស់គ្នាហើយកាដែលបានកាត់ឡើងនៅក្នុងអតីតកាលមានលទ្ធផលដែលបន្តពីសកម្មភាពមួយនេះនៅក្នុងជីវិតអតីតកាលដែលបានកាត់ឡើងនៅសប្តាហ៍ថ្ងៃនេះដូចនៅថ្ងៃដែលកាត់ឡើងនោះដែរព្រះជាម្ចាស់បានមានបន្ទូលថាយើងត្រូវបានគេឆ្កាំងខ្ញុំចាំងឆ្លើយតបដោយដែលខ្ញុំបានបង្រៀនក្មេងអាយុ9ឆ្នាំ ទី1ដោយយោងទៅតាមបទខគម្ពីរតើនរណាដែលបានឆ្កាំងលោកពុទ្ធបានមានប្រសាសន៍ថាខ្ញុំត្រូវបានគេឆ្កាំងប្រសិនបើលោកពលនិយាយ30ឆ្នាំក្រោយពេលដែលព្រះយេស៊ូវត្រូវគេឆ្កាំងត្រូវគេបញ្ចោសហើយមានប្រជញ្ញរស់ឡើងវិញនឹងបានជាងទៅឯព្រះបិតាមិនមែនខ្ញុំទៀតទេដែលរស់នៅគឺព្រះគ្រីស្ទតេតាដែលមានប្រជញ្ញក្នុងរូបកាយខ្ញុំតើលោកសម្ដៅទៅរូបអ្វី ព kind of kind of ីនៅទីនេះត្រូវគេឆ្កាំងគឺជាពាក្យជាភាសាក្រិចដែលមានន័យចូលរួមនៅក្នុងការឆ្កាំងដែលមានន័យថានៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេឆ្កាំងលោកពូលក៏គាត់មានប្រសាទថាខ្ញុំក៏ត្រូវគេឆ្កាំងដែរគឺឆ្កាំងជាមួយនឹងប្រងនៅពេលដែលព្រះយេស៊ូវត្រូវឆ្កាំងខ្ញុំក៏ត្រូវឆ្កាំងដែរនៅពេលដែលព្រះយេស៊ូវត្រូវគេឆ្កាំងលោកសอลគឺជាមនុស្សម្នាក់គឺជាអ្នកស្រុកតេសេសគាត់មិនជឿលឺប្រអោម្ចាស់ព្រះយេស៊ូវគ្រីស្ទទេ ហើយ30ឆ្នាំក្រោយលោកពូលបានមានប្រសាទថានៅពេលដែលព្រះអង្គត្រូវគេឆ្កាងខ្ញុំក៏ត្រូវគេឆ្កាងដែរ។លោកមានប្រសាទថានៅពេលដែលព្រះយេស៊ូវត្រូវគេឆ្កាងលោកបានចូលរួមជាមួយនឹងព្រះយេស៊ូវគ្រីស្ទដែរ។គឺមានន័យថាប្រវោវេដាបានកំណត់លោកសុលជាអ្នកស្រុកតាសសមុនពេលដែលលោកបានទទួលនឹងការសង្គ្រោះមកលេះ។លោកអ្នកតែងតែមានប្រសាទថាសូមចាន់សិនមុនពេលដែលលោកអ្នកបានទទួលនឹងការសង្គ្រោះឬ មុនពេលដែលលោកអ្នកទទួលក្នុងការសង្គ្រោះលោកបានមានប្រសាសន៍ថាកាលបរិបោពីអតីតកាលនៅក្នុងពេលដែលព្រះយេស៊ូវទ្រង់계ឆ្កាំងខ្ញុំក៏ត្រូវ계ឆ្កាំងដែរនៅពេលដែលព្រះអង្គទ្រង់계បញ្ចុះនៅក្នុងផ្នូរខ្ញុំក៏បញ្ចុះដែរនៅពេលដែលព្រះអង្គបានមានព្រជាជនរស់ឡើងវិញនោះខ្ញុំក៏មានជីវិតរស់ឡើងវិញដែរអតីតកាលគឺជាអ្វីមួយដែលបានកាត់ឡាលោកប៉ុលបានមានប្រសាសន៍ថាវាបានកាត់ឡាងចំពោះខ្ញុំ ហើយលោកបានមានប្រសាសន៍ដូចនេះម្ដងទៀតនៅក្នុងព្រះកំពីរោមជំពូក6ខ5ដល់ខ6ប្រសិនបើយើងបានរួមស្លាប់ជាមួយនឹងព្រះអង្គដោយសោយទីវង្គតយើងក៏នឹងបានរួមជាមួយព្រះអង្គដែលមានប្រជញ្ញៈរស់ឡើងវិញដែរយើងបានដឹងថាចរិតចាស់របស់យើងបានជាប់ស្កាំងជាមួយព្រះអង្គរួចហើយដើម្បីឲ្យខ្លួនយើងដែរជាប់បាបនេះត្រូវវិនិច្ឆ័យសាបសូនកុំឲ្យយើងធ្វើជាខ្ញុំបម្រើរបស់បាបតទៅទៀតយើងឯងនិយាយបានថា มันមិនមែនខ្ញុំទៀតទេដែលយល់នៅគឺព្រះគ្រីស្ទទេតើដែលមានជីវិតរស់នៅក្នុងរូបកាយខ្ញុំហើយលោកអ្នកនិយាយថាតើលោកអ្នកអាចនិយាយដូចនេះយ៉ាងដូចម្ដេចបានដូចគ្នាផងដែរលោកពុលអាចនិយាយថា30ឆ្នាំហើយលោកដើរតាមការឆ្កាំងដែលនៅក្នុងគំនិតរបស់ផងប្រម្ចាស់ព្រះយេស៊ូវគ្រីស្ទនិងតាមប្រណិតរបស់ផងព្រះជាម្ចាស់នៅពេលដែលព្រះគ្រីស្ទត្រូវបានសក្កត់ ព្រះជាម្ចាស់ដ៏ជាព្រះបុព្វបាទបានដាក់ងារម្នាក់ៗទៅលើឈ្មោះជាកាងជាមួយនឹងព្រះអង្គនៅពេលដែលយើងនិយាយថាយើងត្រូវបានប្រោះលោះនោះគឺជាការពិតដែលព្រះគម្ពីរបានចែងប៉ុន្តែវាគឺជាបទពិសោធន៍ហើយនឹងការពិតតែមួយនៅក្នុងជីវិតរបស់ផងលោកអ្នកនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីជាព្រះអង្គសង្គ្រោះរបស់លោកអ្នកអ្វីដែលយើងធ្វើឬក៏ប្រាជ័យ2000ឆ្នាំក្រោយពិតជាមិនប្រែពួនទៅនឹងអ្វីដែលបានកើតឡើងនោះទេ នៅពេលដែលព្រះយេស៊ូវគ្រីបានជឿទៅអាចឈឺឆ្កាងព្រះជាម្ចាស់ដ៏ជាព្រះវរបិតាបានដាក់អំពើបាបទាំងអស់របស់ផងមនុស្សទៅលើព្រះអម្ចាស់ព្រះយេស៊ូវហើយបានដាក់ទោសព្រះអង្គចំពោះអំពើបាបទាំងអស់នោះ។ដរហូតហើយបានជាយើងអាចប្រកាសអំពីការអត់ទោសបានតើលោកអ្នកអាចធ្វើអ្វីបានដើម្បីឲ្យទទួលបាននៃការអត់ទោសគ្មានអ្វីមួយឡើយលោកលែងតែទទួលបានជោគអ្វីដែលព្រះអង្គបានធ្វើសម្រាប់យើងប៉ុណ្ណោះ។ ដ <Sess> ូច <Sess> ្នេលោកបាទមានប្រសាទថានៅពេលដែលព្រះអង្គត្រូវគេឆ្កាំងយើងក៏ត្រូវឆ្កាំងជាមួយនឹងព្រះអង្គដែរនោះមិនមែនជាអវ័យមួយដែលគ្រាន់តែជាការបោកបញ្ឆោតទេប៉ុន្តែវាគឺជាការពុតនៅក្នុងព្រះកំពីលោកបាទមានប្រសាទថានៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេឆ្កាំងយើងក៏ត្រូវឆ្កាំងជាមួយនឹងព្រះអង្គដែរតើនរណាទៅដែលត្រូវគេឆ្កាំងគ្រប់ជីវិតរបស់ផងមនុស្សទាំងអស់ មិនថាជាប្រុសមិនថាជាស្រីមិនថាជាក្មេងឬក៏ចាស់នោះទេគឺជីវិតរបស់ផងគេគឺស្ថិតនៅលើព្រះយេស៊ូវគ្រីស្ទប៉ុន្តែពីពុតជាគ្មានតម្លៃវាពិតជាគ្មានអតិពលប្រតិកម្មហើយនឹងការឆ្លើយតបពីអ្នកដែលរស់នៅលើកលែងតែអ្នកនោះចង់ទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់និងសង្គ្រោះរបស់ពួកគេប៉ុណ្ណោះគឺវាមានន័យថា ព្រះអម្ចាស់ដ៏ជាប្រពုព ্ব បិតាដែលបានស្រឡាញ់យើងដែលបានចាត់ព្រះរេសិទ្ធិបុត្រាតែមួយគត់របស់ផងព្រះអង្គដែលជាព្រះតែមួយគត់ដែលបានគ្រប់លាក់ឲ្យមកសក្ដិនៅលើឈើឆ្កាងដើម្បីដាក់បាបទាំងអស់របស់ផងយើងនៅលើព្រះអង្គដើម្បីនឹងដាក់ទោសព្រះអង្គជំនួសយើងដើម្បីឲ្យយើងអាចនឹងមានសេរីភាពដូច្នេះអ្វីក៏ដោយដែលបានកើតឡើងគឺការឡើងចំពោះអស់អ្នក ដែលទទួលយកព្រះព្រតិការហើយនឹងទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនរបស់គេផ្ទាល់ប៉ុណ្ណោះនៅពេលដែលខ្ញុំបានធ្វើដូច្នេះគឺនឹងមានការអ way មួយកើតឡើងហើយលោកអ្នកក៏ដូចគ្នាដែរនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកនោះនឹងមានអ way មួយកើតឡើងចំពោះលោកអ្នកនៅពេលដែលព្រះយេស៊ូវគ្រីស្ទបានយាងទៅឯជើងឆ្កាងហើយព្រះអង្គបានសង្គ្រោះចំនួននៅអំពើបាបរបស់ផងជើងអ way way ទាំងអស់ដែលយើងត្រូវ ការត្រូវបានប្រទានមកនៅឯជូស្កាការបំពេញសេចក្តីត្រូវការគឺជាអតិភិបដល់មនុស្សទាំងអស់នៅពេលដែលគេបានຮູ້នៅលើផែនដីនេះព្រះនរ៍ក៏คล้ายទៅជាពេលមួយដែលព្រះយេស៊ូវគ្រីស្ទត្រូវបានឆ្កាងហើយត្រូវបានបញ្ចប់ហើយនឹងក៏ត្រូវបានសម្អាតព្រះយេស៊ូវបានមានបន្ទូលថាខ្ញុំបានសម្អាតគ្រប់ទាំងអស់ហើយយ៉ូហានជំពូក19ខ30 កិច្ចការទាំងអគឺបានបញ្ចប់អស់ហើយតើបានធ្វើអ្វីគឺបានដកជោគអំពើបាបទាំងអគឺបានដកយកអំពើបាបកាលពីអតីតកាលកាលពីបច្ចុប្បន្នហើយនិងអនាគតហើយនឹងបានប្រទៀនមកនៅប្របស់ទាំងអដល់ជីសូមយើងបានស្ដាប់នៅអ្វីដែលលោកបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរអេវិសូជំពូក1ខ3សូមលើកតម្កើងព្រះជាម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទ ជាព្រះម្ចាស់នៃយើងដែលបានប្រុសប្រទានពរគ្រប់ផ្នែកខាងវិញ្ញាណពីស្ថានបរមសុខមកយាងក្នុងអង្គព្រះគ្រីស្ទដូច្នោះអ្វីមួយដែលបានកើតឡើងសំនុរដំបងគឺថាតើអ្នកណាត្រូវបានឆ្កាងនៅលើឈើឆ្កាហើយទី2តើមនុស្សគ្រប់គ្នាឬដែលត្រូវបានដាក់នៅទីនោះជាមួយនឹងព្រះយេស៊ូគ្រីស្ទហើយទី3តើវាបានកើតឡើងនៅកន្លែងណា គឺនៅក្រៅក្រុងក្រៅគំពេញនៃទីក្រុងយេរូសាឡិមឯងនោះដល់ធំលោកអ្នកនិយាយថាខ្ញុំรู้នៅក្នុងភៀបជាសាច់ឈាមតើអ្នកចង់ប្រាប់ខ្ញុំថាខ្ញុំត្រូវបានកេឆ្កាំងយ៉ាងដូចម្ល៉េះតើខ្ញុំអាចត្រូវបានកេឆ្កាំងយ៉ាងដូចម្លេះទៅតើมันមែនជាការឆ្កាំងដល់ស្លាប់ឬគឺជាការឆ្កាំងដល់ស្លាប់តើខ្ញុំត្រូវឆ្កាំងយ៉ាងដូចម្លេះទៅ នេះគឺជាអវ័យដែលយើងត្រូវតែឆ្លើយតបហើយនេះគឺជាសំនួរដ៏មានសារៈសំខាន់ណាស់ដូចនេះសូមឲ្យយើងបានមើលនៅក្នុងព្រះកម្ពីររ៉ូមចំពោះ6បន្តិចប្រសិនបើខ្ញុំនៅតែមានជីវិតតើគេឆ្កាងយ៉ាងដូចម្ដេចតើអវ័យទៅដែលបានសម្ដៅទៅលើជាឆ្កាងនោះតើអវ័យទៅដែលបានស្លាប់តើអវ័យទៅដែលត្រូវបានបញ្ចោសហើយតើអវ័យទៅដែលពុតជាត្រូវគេឆ្កាងនៅឯជាឆ្កាង ព្រះស្័នបានលោកអ្នកបានមើលនៅក្នុងព្រះគម្ពីររ៉ូមជំពូក6នៅក្នុងខទី6លោកអ្នកនឹងឃើញយើងដឹងថាចរិតចាស់របស់យើងបានជាប់ឆ្កាងជាមួយព្រះអង្គរួចហើយដើម្បីឲ្យខ្លួនយើងតែជាប់បាបនេះត្រូវសាបសូនកុំឲ្យយើងធ្វើជាខ្ញុំបម្រើរបស់បាបតទៅទៀតតើខនេះមានន័យយ៉ាងដូចម្ដេច?វាមានន័យថាយើងត្រូវបានឆ្កាងជាមួយនឹងព្រះយេស៊ូវគ្រីស្ទប៉ុន្តែយើងនៅទីនោះ ហើយគ្មានស្នាមដៃគល់ទីដូច្នេះតើអ្វីតើដែលនៅក្នុងលោកនេះដែលត្រូវគិជាជាងព្រះជាម្ចាស់ដ៏ជាព្រះបុព្វបិតាបានដាក់រូបកាយដែលគ្មានការអប់រំរបស់ផងលោកនេះនៅលើឈើឆ្កាងជាមួយនឹងព្រះយេស៊ូវគ្រីដូច្នេះអ្វីដែលលោកអ្នកកំពុងតែមាននៅពេលមុនដែលលោកអ្នកបានទទួលនូវការសិកគ្រូត្រូវបានឆ្កាងជាមួយនឹងព្រះយេស៊ូវគ្រីដោយយងទៅតាមប័ណ្ណខកំពីហើយគ្មានអ្វីដែលត្រូវសង្ស័យចំពោះការខាងប្រកកំពីទី លោកញាក់ប្រហែលជាមានអារម្មណ៍ជួចចិត្តវាលោកញាក់ប្រហែលជាមានអារម្មណ៍ថាបញ្យលប៉ុន្តែវាគ្មានពះពួនតទៅនឹងសេចក្តីទាំងអស់នោះឡើយព្រះជាម្ចាស់បានមានបន្ទូថាវាគឺជាការពិតលោកបានមានប្រសាទថានៅពេលដែលព្រះយេស៊ូវគ្រីស្ទកੁੱតយើងក៏ស្លាប់ដែរនៅពេលនោះរឿងដ៏គួរឲ្យរំភើបបានកើតឡើងនៅក្នុងជីវិតរបស់លោកញាក់រូបកាយចាស់របស់លោកញាក់បានគ្រប់គ្រងលោកញាក់ហើយនឹងដាក់លោកញាក់ នៅក្នុងភៀតចិត្តិសកតដែលបានស្លាប់ដូចនេះនៅក្នុងព្រះកម្ពីរោមជំពូក6ដែលបានចែងថាមុនពេលដែលលោកអ្នកបានសង្គ្រោះលោកអ្នកបានជាប់ជាឆ្លឿយបាបលោកអ្នកបានជាអ្នកបំរើរបស់អង្គភិបាលលោកអ្នកបានធ្វើតាមនិស័យចាស់ដែលពោពេញទៅដោយបាបរបស់លោកអ្នកទៀមទាឲ្យលោកអ្នកបានធ្វើវាហើយដែលហេតុតែលោកអ្នកអាចបង្កើតអអ្វីមួយចំនួនបាន ហើយលោកអ្នកបានយកឈ្នះនៅក្នុងមួយចំនួនបានលោកអ្នកត្រូវបានគ្រប់គ្រងដោយនិខស័យចាស់ដែលពោពេញដោយអំពើបាបរបស់លោកអ្នកដែលបានចូលមកក្នុងពិភពលោកនេះព្រោះតែយើងបានទទួលវាពីអាដាមបងលោកគឺជាអវ័យដែលយើងមានព្រះគម្ពីរបានចែងនៅក្នុងកូរិនថូសខ្សែទី2ជំពូក5ខ17ថាប្រសិនបានអ្នកណារួមជាមួយព្រះគ្រីអ្នកនោះបានកើតជាថ្មីអវ័យអវ័យពីអតីតកាលបានកន្លងផុតទៅហើយអវ័យអវ័យទាំងអស់បានប្រែមកជាថ្មីវិញ ព្រះជាម្ចាស់បានដកយកវិញ្ញាណចេញពីอาดាមហើយព្រះគម្ពីរបានចែងថាយើងត្រូវបានដាក់នៅនៅក្នុងអ្នកណាគឺនៅក្នុងព្រះគ្រីស្ទនៅពេលដែលលោកនេះបានដាក់នៅក្នុងព្រះគ្រីស្ទព្រះគម្ពីរបានចែងថាប្រសិនបាអ្នកណានៅរួមជាមួយព្រះគ្រីស្ទអ្នកនោះបានកើតជាថ្មីស្នាព្រះហ័សថ្មីអ្វីអ្វីពីអតីតកាលបានកន្លងផុតទៅតើអ្វីទៅដែលជា ដ <Sess> ូចនេះសូមឲ្យយើងបានមើលកាលនេះដ៏ប្រពៃព្រោះនេះគឺជាកន្លែងដែលលោកអ្នកមួយចំនួនបានជាប់នៅទីនោះតើអ வை ទៅជាជីវិតចាស់លោកអ្នកនិយាយថាខ្ញុំគិតថាប្រសិនបើលោកអ្នកមានរូបកាយជាគ្រិបប្រស័នលោកអ្នកគ្មានបាបទីទេអ வை ទៅតែត្រូវបានវិញឯង គឺថានៅពេលដែលលោកបានមានប្រសាសន៍ថាអវ័យអវ័យពីអតីតកាលបានគន្លងផុតទៅហើយអវ័យអ្វីទាំងអស់បានប្រែមកជាថ្មីវិញរឿងចុងក្រោយបានគន្លងផុតទៅគឺជារូបកាយចាស់របស់ផងលោកអ្នកជានិស្ស័យចាស់ដែលពុពេញដោយអំពើបាបរបស់លោកអ្នកបានគន្លងផុតទៅនៅទីនេះលោកអ្នកបានទទួលនៃការសង្គ្រោះហើយហើយលោកអ្នកដឹងថាលោកអ្នកបានទទួលនៃការសង្គ្រោះរួចហើយ លោកអ្នកគឺជាស្នាប្រហ័តថ្មីជួលកិត្តអំពីការនេះព្រះជាម្ចាស់បានហៅលោកអ្នកថាជាមនុស្សបរិសុទ្ធព្រះអង្គបានមានបន្ទូលថាព្រះវិញ្ញាណបរិសុទ្ធគង់នៅនៅក្នុងលោកអ្នកព្រះអង្គស្រលាញ់លោកអ្នកបើទោះបីជាលោកអ្នកជាមនុស្សបែបណាក៏ដោយព្រះអង្គបានអត់ទោសនៅអំពើបាបរបស់លោកអ្នកទាំងអស់ហើយព្រះអង្គបានប្រោះលោកអ្នកឲ្យចេញពីអំណាចនេះបាទហើយព្រះអង្គបានសម្រស់សម្រួលលោកអ្នកជាមួយនឹងព្រះអង្គញែកលោកអ្នកជាមនុស្សដែលសេចក្តី ហើយប្រកាសថាលោកអ្នកគ្មានបាបទីទីបានឆ្កាងលោកអ្នកជាមួយនឹងព្រះយេស៊ូវគ្រីស្ទតើឆ្កាងអ្វីគឺឆ្កាងផ្នែកចាក់ដកអាក្រក់របស់លោកអ្នកទាំងអស់ដែលនៅក្នុងជីវិតរបស់លោកអ្នកកាលពីមុនដែលគ្រប់គ្រងលោកអ្នកកាលពីមុនហើយនឹងដែលបានដាក់លោកអ្នកជាទីសកលកាលពីមុនព្រះអង្គបានសម្រេចសេចក្តីនោះជាប់នៅលើឈើឆ្កាងហើយអ្វីបានជាព្រះអង្គធ្វើដូចនេះ តាមអ្វីទៅជាគោលបំណងនៃការចាកកូនអ្នកជាមួយនឹងព្រះយេស៊ូវគ្រីស្ទហេតុផលគឺថាប្រសិនបាព្រះជាម្ចាស់ដ៏ជាព្រះបិតាបានអត់ទោសតែចំពោះអំពើបាបរបស់លោកអ្នកហើយខ្វល់ខ្វាយពីអាយតិតកាលរបស់លោកអ្នកនឹងបានអនុញ្ញាតឲ្យលោកអ្នកបានរស់នៅជាជីវិតជាគ្រីស្ទបរិស័ទនឹងបញ្ញត្តិ១០ប្រការរស់នៅតាមសេចក្តីអធិបាយនៅលើភ្នំរស់នៅតាមសេចក្តីបង្រៀនទាំងអស់ដែលព្រះយេស៊ូវគ្រីស្ទបានប្រទានដល់លោកអ្នក យើងម្នាក់ៗនឹងរស់នៅនៅក្នុងជីវិតដែលបរាជ័យហើយនឹងជីវិតដែលបាក់ទឹកចិត្តទាំងស្រុងពីព្រោះយើងម្នាក់ៗដែលស្មោះត្រង់នៅថ្ងៃនេះនឹងត្រូវសារភាពទៅកាន់គ្នាទៅវិញទៅមកនៅពេលតែមួយនៅក្នុងជីវិតរបស់ផងយើងដែលជាជាមរស់នៅជាជីវិតជាគ្រួសារសត្វឲ្យបានល្អបរិបុទ្ធហើយយើងនឹងទទួលក្នុងការបរាជ័យនៅក្នុងការដែលយើងបានធ្វើយ៉ាងដូច្នេះព្រះជាម្ចាស់មិនចង់ឲ្យយើងបានរស់នៅក្នុងជីវិតដែលទទួលក្នុងការបរាជ័យទេ ព្រះអង្គគឺជាព្រះសង្ឃព្រះអង្គគឺជាព្រះអម្ចាស់និងជាចៅវាយព្រះអង្គបានមានបន្ទូលនៅក្នុងម៉ាថាយជំពូក5ខ16ថាចូលឲ្យពលលឺរបស់អ្នករាល់គ្នាបំភ្លឺមនុស្សទាំងឡាយដូចនោះដែរគេនឹងឃើញអំពើល្អដែលអ្នករាល់គ្នាប្រព្រឹត្តហើយលើកតម្កើងសេរីរុងរឿងព្រះបិតារបស់អ្នករាល់គ្នាដែលគង់នៅស្ថានបរមសុខប្រសិទ្ធផលកិច្ចការទាំងអស់ត្រូវបានលើកទឹកចិត្តដែលត្រឹមត្រូវ វានឹងផ្្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់ប្រ ང་ បានមានបន្ទូលថាចូលឲ្យពលលឺរបស់អ្នករាល់គ្នាបំភ្លឺប្រ ང་ បានមានបន្ទូលនៅក្នុងមាថាចម្ពោះ5ខ13ថាអ្នករាល់គ្នាជាអំ ্বল របស់ផងមនុស្សលោកយើងត្រូវបានបង្កើតឲ្យមានភាពខុសគ្នាតើយើងអាចធ្វើឲ្យឲ្យមានភាពខុសគ្នានៅក្នុងដំណើរការដែលប្រាជ្ញាទាំងស្រុងហើយព្យាយាមឲ្យខ្លាយទៅជាគ្រីបដស័ននៅក្នុងโลกនេះយ៉ាងដូចម្ដេច នោះគឺជាភៀបផ្ទុយគ្នាទាំងស្រុងពីអវ័យដែលព្រះយេស៊ូវបានបង្រៀនសូមអនុញ្ញាតឲ្យខ្ញុំបានប្រាប់លោកអ្នកថាតាហាតអ្វីបានជាលោកអ្នកត្រូវបានស្លាប់នៅពេលដែលព្រះយេស៊ូវគ្រីស្ទសក្កុតបើគ្មានការឆ្កាងទេយើងនឹងរសនៅដល់បរាជ័យទាំងស្រុងនៅពេលដែលព្រះយេស៊ូវគ្រីស្ទត្រូវគេឆ្កាងរូកាចាស់បានទៅពេញដល់អង្គើបាបរបស់លោកអ្នកត្រូវបានដំទៅជាមួយនឹងព្រះអង្គដែរត្រូវបានឆ្កាងជាមួយនឹងព្រះអង្គដែរហើយនៅពេលដែលលោកអ្នក ត្រូវបានដំជាមួយនឹងព្រះអង្គនៅថ្ងៃដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់លោកអ្នកតើមានការអវ័យកើតឡើងអំណាចបាបត្រូវបានបំផ្លាញនៅពេលដែលលោកអ្នកបានទទួលព្រះយេស៊ូវគ្រីស្ទតើលោកពលបានមានប្រសាសន៍យ៉ាងដូចម្ដេចនៅក្នុងកាឡាទីជំពូក2ខ20គឺលោកបានមានប្រសាសន៍ថាដូចឆ្នាំមិនមែនខ្ញុំទៀតទេដែលនោះនៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញរស់នៅក្នុងរូបកាយខ្ញុំ រីឯជីវិតដែលខ្ញុំຮູ້នៅជាមនុស្សនាពេលបច្ចុប្បន្នកាលនេះខ្ញុំຮູ້ដោយមានជំនឿទៅលើព្រះបត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនិងបានបោជាប្រជញ្ញសម្រាប់ខ្ញុំនៅពេលដែលព្រះអង្គសក្ដិរូបកាយចាស់របស់លោកអ្នកក៏នឹងស្លាប់ដែររូបកាយចាស់របស់លោកអ្នកត្រូវបានស្លាប់ជំនួសដោយក្លាមួយនៅក្នុងខដ៏ដែលបានចែងថាប៉ុន្តែគឺព្រះគ្រីស្ទទេតើដែលមានប្រជញ្ញនោះនៅក្នុងរូបកាយខ្ញុំ នៅលើឈើឆ្កាំងមានការប្រ uh ោះលូខ្ញ oh, ុំនៅលើឈើឆ ja ្ក mm ា Elena ំងមានការអត់ទោសឲ្យខ្ញុំនៅលើឈើឆ្កាំងមានការសំអាតខ្ញុំនៅលើឈើឆ្កាំងមានការសម្រុះសម្រុះខ្ញុំហើយនឹងការញែកខ្ញុំជាមនុស្សចិត្តរិទ្ធម្នាក់ប៉ុន្តែអស់លោកបងប្អូនខ្ញុំចង់ប្រាប់លោកអ្នកអំពីរឿងមួយអ្វីដែលខ្ញុំប្រាប់លោកអ្នកនៅថ្ងៃនេះគឺជាដំណឹងល្អដល់ប្រិទ្ធប្រកបលោកអ្នកពីមុនជាមនុស្សដែលបានស្លាប់ហើយលោកអ្នកនៅពេលឥឡូវនេះ លោកអ្នកមានរូបកាយខាងសាច់ឈាមមែនប៉ុន្តែលោកអ្នកមានប្រកฤษគង្គនៅក្នុងគឺគង្គនៅជាមួយលោកអ្នកសូមឲ្យយើងបានត្រឡប់ចូលទៅការសន្នួររបស់ផងយើងវិញហ ائد ឲ្យវៃបានជានៅពេលដែលខ្ញុំស្លាប់នៅពេលដែលព្រះអង្គសក្ដិ t ឲ្យប្រកฤษគង្គនៅក្នុងខ្ញុំតើនៅតែអាចធ្វើបាបផ្ទាស់នឹងព្រះជាម្ចាស់បានយ៉ាងដូចម្ដេចសូមយើងបានមើលនោះគឺជាសន្នួរដែលធ្វើឲ្យផ្នែករបស់ផងយើង ខ្វាក់មើលមិនឃើញនៅអវ័យដែលខ្ញុំបាននិយាយមកពីមុនប៉ុន្តែយ៉ាងហើយណាក៏លោកអ្នកចង់ដើរតាមខ្ញុំឆ្លងកាត់នៅរឿងរ៉ាវទាំងអស់នោះដែរហើយសំណួរនោះបានស្តាប់សួរថាតើខ្ញុំនៅតែធ្វើបាបយ៉ាងដូចមិននេះប្រសិនបើទាំងអស់នោះជាការបិទនេះគឺជារបៀបដែលលោកអ្នកអាចធ្វើបាបបានបើទោះបីទាំងអស់នោះគឺជាការពិតក៏ដោយយើងទាំងអស់គ្នាបានបំភាក់ដោយរូបកាយខាងអាចសាច់ឈាម យើងមានវិញ្ញាណ5ដែលព្រះជាម្ចាស់បានប្រទានដល់យើងយើងមានការជំរុញហើយជំរុញឲ្យយើងមានចំណងខាងឯសាច់ឈាមភាពស្រស់ស្អាតចំណេះដឹងការរំភេញនិងចំណងគ្រប់បែបយ៉ាងយើងមានសេចក្តីទាំងអស់នោះនៅក្នុងរូបកាយជាមនុស្សរបស់យើងយើងហើយសេចក្តីទាំងអស់នោះគឺវាមិនផ្លាស់ប្តូរទេនៅពេលដែលព្រះជាម្ចាស់បានប្រទានសេចក្តីទាំងអស់នោះដល់យើងព្រះអង្គបានប្រទានវាមកឲ្យอาดាមដោយនៅក្នុងភាពស្រស់ស្រួលល្អស្អាតនៅក្នុងគុណិត ហើយនឹងភាពតែមួយទាំងស្រុងជាមួយនឹងព្រះជាម្ចាស់នៅពេលដែលอาดាមបានធ្វើបាបនឹងធ្លាក់ចុះមនុស្សជាតិទាំងអស់ក៏ធ្លាក់ចុះដែរហើយបន្តមកតាមនុស្សបានធ្វើໄວមនុស្សចាប់ផ្ដើមធ្វើអ្វីៗដើម្បីបំពេញតាមចំណងទៅតាមរបៀបដែលមិនមែនជារបៀបរបស់ផងព្រះជាម្ចាស់នោះគឺជារបៀបផ្ទាល់ខ្លួនរបស់ផងមនុស្សដោយសាររូបកាយជាតិរបស់លោកនេះត្រូវបានឆ្កាងហើយអំណាចបាបត្រូវបានកាត់ផ្តាច់ចេញពីជីវិតរបស់លោកនេះឥឡូវនេះ ព្រះគ្រីបានគង់នៅក្នុងលោកនេះលោកនេះនៅតែមានភៀតផ្ដွာខ្លួនហើយលោកនេះនៅតែមានឆន្ទៈដោយសេរីដែលព្រះជាម្ចាស់ទ្រង់មិនលុបចោលគឺព្រះអង្គទ្រង់មិនលុបចោលទេនោះគឺជាបញ្ហាយើងនៅតែមានរូបកាយខាងអាយុវិញ្ញាណយើងនៅតែត្រូវដោះស្រាយជាមួយនឹងវិញ្ញាណទាំង5របស់ផងយើងនិងរង់ចាំចំណងទាំងអស់របស់ផងជីងឥឡូវនេះសូមយើងបានមើលការនេះដោយប្រុងប្រយ័ត្នជីវិតជាគ្រឹះរបស់សាសនាទាំងមូល គឺត្រូវរស់នៅដោយសារសេចក្តីជំនឿលោកស្វាក់ពលបានមានប្រសាសន៍នៅក្នុងរូមជំពូក1ខ17ថាព្រះជាម្ចាស់ប្រោសប្រទានឲ្យមនុស្សបានសុចរិតដោយសារជំនឿនិងឲ្យគេកាន់តាមជំនឿដោយមានចាញ់ទុកមកថាមនុស្សសុចរិតមានជីវិតរស់ដោយសារជំនឿសូមស្ដាប់នៃប្រំប្រយ័តសូមកុំខកខានជំពូកសេចក្តីនេះឡើយនៅពេលដែលខ្ញុំបានធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់ ខ្ញុំនៅតែធ្វើបាបតិច។ដោយសារមូលហេតុមួយគឺគ្រប់ពេលដែលយើងបានធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់អំពើបាបនោះគឺជាការបង្ហាញឲ្យយើងបានឃើញពីការដែលយើងមិនជឿលើព្រះអង្គ។ហើយសូមអនុញ្ញាតឲ្យខ្ញុំបានបង្ហាញលោកអ្នកថាតើហេតុអ្វីសូមជឿបាននិយាយថាដោយលោកអ្នកមានចំណងមួយចំនួនឬក៏តម្រូវការមួយចំនួនឬក៏ប្រហាជាលោកអ្នកត្រូវការអាហារប្រហាជាលោកអ្នក ចង់បាននៅចំណេះដឹងឬក៏ចង់បាននៅសម្រស់សស្អាតឬក៏មានសេចក្តីតម្រូវការខាងអាយផ្លូវភេទឬក៏ជាអ្វីផ្សេងទៀតមានរបៀបដ៏ត្រឹមត្រូវដើម្បីបំពេញនៅសេចក្តីត្រូវការទាំងនោះដែលយើងមានព្រះជីមចាបានប្រតិភ្ននៅសេចក្តីទាំងអស់នោះហ្មងនៅពេលណាក៏ដោយដែលយើងមិនស្ដាប់បង្កប់ដល់ព្រះជីមចាប្រសិនបើវាគឺជាការទទួលយកផ្តខ្លួនយើងចង់ឲ្យអ្នកដទៃទទួលជោគជ័យយើងមិនចង់ ហ <Tab, yapa hermano> ើយ <Kristin> គ <za> េទ <deuxièmeessel> ទ <tab>, <tab>, the <asan tang> ួលយកជាងរហូតដល់តៃជាងមានភាពមិនស្មោះត្រង់គ្មានផលផ្លែហើយនឹងការបោកបញ្ឆោតហើយគ្រប់ពេលដែលយើងចង់បំពេញនៅសេចក្តីត្រូវការដែលយើងមាននៅក្នុងសកម្មភាពនៃការបនស្ដាប់បង្កប់ដល់ព្រះជាម្ចាស់ហើយដែលយើងកំពុងតែនិយាយគឺយើងនិយាយយ៉ាងដូចនេះព្រះជាម្ចាស់អើយទូលបង្គំទាំងថាព្រះអង្គអាចធ្វើបានប៉ុន្តែទូលបង្គំមិនជឿថាព្រះអង្គអាចបំពេញសេចក្តីត្រូវការនោះបានទេ ដូចស្នះទួលបង្គុំនិងបំពេញសេចក្តីត្រូវការនោះតាមរបៀបរបស់ទួលបង្គុំដែលទួលបង្គុំចង់បានវិញនោះគឺជាសកម្មភាពនៃការមិនស្ដាប់បង្គប់ដល់ព្រះជាម្ចាស់ប៉ុន្តែវាបានបែកចែងពីសកម្មភាពនៃការមិនជឿលើព្រះជាម្ចាស់ដែលមានសមត្ថភាពដើម្បីបំពេញសេចក្តីត្រូវការរបស់ផងខ្ញុំបាននៅពេលដ៏ត្រឹមត្រូវតាមរបៀបដែលត្រឹមត្រូវដូច្នេះអង្គើបាបទាំងអស់គឺជាសកម្មភាពនៃការមិនជឿទីពីរប្រសិនបើខ្ញុំបកដូចសែន ចំពោះការបំពេញចិត្តដល់សាច់ឈាមដោយប្អ្អាយទៅលើជំនឿរបស់ផងខ្ញុំដោយមិនពឹងប្អ្អាយទៅលើព្រះជាម្ចាស់តើខ្ញុំបានធ្វើអ្វីទៅខ្ញុំបាននិយាយយ៉ាងដូចនេះតើព្រះជាម្ចាស់អើយទូលបង្គំនឹងទុកចិត្តព្រះអង្គព្រោះព្រះអង្គជាព្រះនិងជាជីវិតរបស់ទូលបង្គំហើយព្រះអង្គមានគ្រប់ទាំងអស់ដូច្នេះប្រសិនបើមានសេចក្តីត្រូវការនៅទីនេះព្រះអង្គសន្យាថាបំពេញដូច្នេះហើយទូលបង្គំនឹងរស់ដោយសេចក្តីជំនឿ ទូតបង្គំនឹងទុកចិត្តព្រះអង្គដោយបំពេញសេចក្តីត្រូវការរបស់ទូតបង្គំហើយនៅពេលដែលទូតបង្គំត្រូវអរិយល្បួងមិនឲ្យធ្វើវាទូតបង្គំនឹងប្រកាសពីមុខនីតិរបស់ទូតបង្គំនៅក្នុងព្រះអង្គទូតបង្គំនឹងប្រកាសពីអ្វីដែលព្រះអង្គបានសន្យាថាដែលបានទៅទួលព្រះពកគ្រប់យ៉ាងខាងផ្នែកហេរញ្ញវត្ថុពីស្ថានបរមសុខមកយើងក្នុងនាមអង្គព្រះយេស៊ូវគ្រីស្ទជួមរួមទៅគេចកាំងគឺដើម្បីឲ្យមានសេរីភាពនៅក្នុងការបាននៅក្នុងជីវិត ដោយមានសេចក្តីចំណឿនៅទីនេះហើយនឹងអីឡេះនេះលោកពលបានមានប្រសាសន៍ថាដូចនេះមិនមែនខ្ញុំទៀតទេដែលរសនៅគឺព្រះគ្រីស្ទទេតាដែលមានប្រជញ្ញក្នុងរូបកាយខ្ញុំរីឯជីវិតដែលខ្ញុំរសជាមនុស្សនាពេលបច្ចុប្បន្នកាលខ្ញុំរសដោយមានចំណឿទៅលើអង្គព្រះបុត្រារបស់ព្រះជាម្ចាស់ដែលបានស្រឡាញ់ខ្ញុំនឹងបូជាប្រជញ្ញសម្រាប់ខ្ញុំយើងម្នាក់ម្នាក់មានជីវិតមានព្រះគ្រីស្ទគង់នៅក្នុងជីវិតយើងគឺជាស្នាព្រះហ័សថ្មីលោកអ្នក มันអាចជាមនុស្សដែលដោយពីមុនបានតិសូមស្ដាប់ឲ្យប្រុងប្រយ័ត្ននៅពេលដែលជើងបានធ្វើបាបទាស់ជាមួយនឹងព្រះជាម្ចាស់នោះក៏មិនមែនមានន័យថាលោកអ្នកកំពុងតែប្រព្រឹត្តដោយលោកអ្នកធ្លាប់ប្រព្រឹត្តពីមុនដែរប៉ុន្តែឥឡូវនេះលោកអ្នកកំពុងតែប្រព្រឹត្តដូច្នោះដោយព្រោះតែលោកអ្នកបានជ្រើសធ្វើវាមិនមែនដែលលោកអ្នកត្រូវតែធ្វើវានោះទេសូមអឺសាតាំង មិនអាចទាញយើងឲ្យបែកចេញពីព្រះជាម្ចាស់បានទេហើយព្រះជាម្ចាស់នឹងមិនអនុញ្ញាតឲ្យសាតាំងមានជ័យជំនះលើយើងដែរយើងព្រមបន្តុនទៅតាមដោយគោលបំណងលោកអ្នកនិយាយថាបន្តែទូតបងគុំខស ாய் ណាតើនៅណាដែលនិយាយថាលោកអ្នកខស ாய் ព្រះជាម្ចាស់បានមានបន្ទូលថាយើងនៅក្នុងអ្នកដើម្បីបំពាក់ដល់អ្នកដើម្បីចម្រើនកម្លាំងដល់អ្នកដឹកនាំអ្នកនិងប្រទៀនពលឲ្យអ្នក តែអរិយបាននិយាយថាអ្នកខោយអ្នកជាមនុស្សដែលមានបាបអ្នកជាមនុស្សដែលត្រូវបានទទួលនូវការសង្គ្រោះដោយសារព្រះគុណប៉ុន្តែអ្នកនៅតែជាមនុស្សមានបាបដលដែលអ្នកមានนิสัยចាស់ដែលពោពេញដោយអំពើបាបវាជារឿងធម្មតាទេដែលអ្នកត្រូវតែធ្វើបាបដូចនេះតាហេតុអ្វីបានជាព្យាយាមធ្វើអ្វីដែលលោកអ្នកមិនគួរតែធ្វើយើងត្រូវតែឆ្លើយតបទៅការសាតាំងវិញថា សាតាំងយើងមិនព្យាយាមធ្វើអ្វីដែលយើងគួរតែធ្វើទេយើងគឺជាមនុស្សដែលបរិស័ទជាមនុស្សដែលត្រូវបានរាប់ជាបរិស័ទគួរឲ្យស្រឡាញ់ហើយត្រូវបានលើកលែងទោសឲ្យត្រូវបានប្រុសលុយរួចហើយហើយត្រូវបានផ្សះផ្សារួចហើយត្រូវបានញាតជាសុចរិតរួចហើយហើយនឹងត្រូវបានឆ្កាងរួចដែរខ្ញុំមិនគួរព្យាយាមធ្វើអ្វីដែលមិនគួរធ្វើនោះឡើយខ្ញុំធ្វើអ្វីដែលព្រះជាម្ចាស់បានបង្កើតខ្ញុំមកនៅក្នុងអង្គព្រះយេស៊ូវគី ព្រះអង្គចង់ឲ្យយើងបានរួចឃើញថាតែយើងពិតជានៅណានៅក្នុងព្រះអង្គហើយនៅពេលដែលយើងបានរួចឃើញដូច្នោះហើយលោកអ្នកនឹងបានដាល់ចង់ក្លាយទៅជាមនុស្សដូចมน tilde អបប្រគុណព្រះជាម្ចាស់សូមចូលរួមអធិដ្ឋានជាមួយខ្ញុំមុននឹង begin ព្រះបវតាអើយយើងសូមអបប្រគុណព្រះអង្គសម្រាប់អ្វីដែលព្រះអង្គបានប្រទានមកការខិតខំប្រឹងប្រែងទាំងអស់របស់ប្រុសមនុស្សចាប់តាំងពីอาดាមរហូតដល់បច្ចុប្បន្ននេះ មန္តាផ្ដាល់អវ័យដោយព្រះអង្គបានប្រទៀនដល់ជិងនៃលេជិកាទីព្រះម្ចាស់ជាព្រះដ៏មានគុណប្រជាស្តាយទូលបង្គំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះជាម្ចាស់ដ៏អស្ចារ្យរបស់ព្រះយេស៊ូគ្រីសូមឲ្យប្រទៀនព្រះរិទ្ធសានេះបានចាក់ចូលទៅក្នុងវិញ្ញាណរបស់ផងមនុស្សគ្រប់គ្នាដែលបានស្ដាប់ឮគឺប្រៀបដូចជាផ្លែសន្តូចដោតទៅក្នុងមាត់ត្រីដើម្បីនឹងចាំត្រីពួកវាមិនអាចនឹងរើបំរះ ខ្លួនរបស់ពួកវាបានក្រៅពីត្រូវប្រកាសពីមុខនីតិដ៏អស្ចារ្យនៅក្នុងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទីព្រះគ្រីស្ទគង់នៅក្នុងជីងសេចក្តីសង្ឃឹមទាំងអស់របស់ផងយើងនេះពេលបច្ចុប្បន្ននេះនិងសេចក្តីសង្ឃឹមសម្រាប់សេរីរងវិញมันមិនមែនជាការខិតខំប្រឹងប្រែងរបស់ផងម្ដងมันមិនមែនជាការតស៊ូมันមិនមែនជាការខំព្យាយាមទីប៉ុន្តែគឺជាការទុកចិនព្រះម្ចាស់ព្រះយេស៊ូវអើយ ព្រះអង្គជ្រាបថាទូលបង្គំមិនអាចអបឬគុណព្រះអង្គឲ្យសំនឹងអ្វីដែលព្រះអង្គកំពុងតែបង្រៀនចិត្តទូលបង្គំបង្រៀនជីវិតទូលបង្គំរំដោះទូលបង្គំឲ្យមានសេរីភាពនិងជួយទូលបង្គំឲ្យយល់ពីអ្វីដែលទូលបង្គំបានតរយុទ្ធជាច្រើនឆ្នាំដោយសារតែទូលបង្គំបានយល់ពីវេលាហើយទូលបង្គំសូមអធិដ្ឋាននៅថ្ងៃនេះនៅក្នុងព្រះនាមព្រះយេស៊ូវសូមឲ្យព្រះវិញ្ញាណរបស់ផំព្រះអង្គជួយសិកដីពុតនេះហើយធ្វើឲ្យសិកដីពុតនេះមានភាពច្បាស់លាស់នៅក្នុង modulo ក្រុមគ្នាទាំងអស់ ដែលបានលើព្រះយេស៊ូវថ្ងៃនេះព្រះម្ចាស់ព្រះយេស៊ូវអើយអរព្រះគុណព្រះអង្គដែលព្រះអង្គមានចិត្តសប្បុរសនិងផ្ដល់ព្រះគុណខ្លាំងៗមកដល់ទូលបង្គំទាំងអស់គ្នាព្រះបុព្វាយាអើយទូលបង្គំសូមព្រះអង្គសម្រាប់អ្នកមិនបានសង្គ្រោះអ្នកដែលគ្មានសេចក្តីសង្ឃឹមថានឹងបានជីវិតអខលជានិច្ចនិងអ្នកដែលគ្មានជំនួយនៅទីនេះនិងឥឡូវនេះយើងសូមអរព្រះគុណព្រះអង្គសម្រាប់លទ្ធផលដ៏ល្អ ដែលបង្កើតរិកចម្ការឡើងនៅក្នុងជីវិតជីគ្រីក្រុមហ៊ុនរបស់ផងយើងម្នាក់ម្នាក់ទួលបង្គុំសុផាធិឋាននៅប្រទេសកយូស៊ុបាកម្មវិធីនេះក៏មាននៅក្នុងអ៊ីនធឺណិតផងដែរលោកអ្នកអាចបើកមើលតាមអាសយដ្ឋាន www.intact.org សម្រាប់ព័ត៌មានបន្ថែមសូមលោកអ្នកតាក់ទងតាមទូរស័ព្ទលេខ023 22 41 21 012 70 34 54ឬលោកអ្នកសរសេរមកកាន់ព័ត៌មានគិតព្រះបន្ទូលនៃជីវិតប្រអប់សម្បត្តិលេខ25 81នុំពេញ3កម្ពុជាសូមកុំខាននឹងបបួលមិត្តភ័ក្ដិ តាមតាមស្ដាប់កម្មវិធីឲ្យបានទៀងទាត់តាមពេលវេលានិងម៉ោងដដែលកុំបីខានសូមព្រះប្រទានពរ